តីតសមាជិកសភាអូស្ត្រាលីជំរុញទៅតុលាការទម្លាក់ចោលការចោទប្រកាន់លើក្រុមយុវជនពាក់ព័ន្ធក្នុងសំណុំរឿងរបស់លោកប្រជាពលរដ្ឋហាញាធរជួយសង្គ្រោះពួកគាត់យឺតយ៉ាវខណៈទឹកជំនន់ស្ទឹងប្រៃថ្នោតកំពុងហក់ឡើងខ្លាំងអង្គការសិទ្ធិមនុស្សអន្តរជាតិថាបាត់បញ្ជាឲ្យបង្ហាញបានចាក់វ៉ាក់សាំងបង្កក្តីបារម្ភអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាពលរដ្ឋជាង200គ្រួសាររិះគន់អាជ្ញាធរខេត្តកោះកុងថាមិនទប់ស្កាត់បទល្មើសការបំផ្លាញព្រៃកោងកាងរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាសលោកនាងជាទីមេត្រីអតីតសមាជិកសភាអូស្ត្រាលីលោកហុងលីមបន្តជំរុញទៅតុលាការទីក្រុងភ្នំពេញឲ្យទម្លាក់ចោលបទចោទប្រកាន់ទៅលើក្រុមយុវជនបរិស្ថានដែលត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ខែប៉ុន្តែបែរជាទម្លាក់ចោលបទចោទប្រកាន់លើរូបលោកក្នុងករណីបទចោទញុះញង់ដូចគ្នានេះចាទោះជាយ៉ាងណាមន្ត្រីគណៈបកកណ្ដាលអំណាចថាគ្មានអ្នកណាអាចបញ្ជាតុលាការបានឡើយចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាតតតងទៅនឹងស្ថានភាពប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នៅនេះវិញប្រជាពលរដ្ឋមួយចំនួនដែលរងគ្រោះដោយទឹកជំនន់នៅខណ្ឌដង្កោឲ្យដឹងថាអាជ្ញាធរយឺតយ៉ាវនៅក្នុងការជួយសង្គ្រោះពួកគាត់ក្នុងពេលដែលទឹកកាន់តែឡើងខ្លាំងនៅថ្ងៃទី27ខែតុលានេះពលរដ្ឋជាច្រើនត្រូវរកមធ្យោបាយជម្លៀសខ្លួនឯងដោយប្រមូលសម្ភារៈប្រើប្រាស់ចាំបាច់ទៅរកទីទួលសុវត្ថិភាពចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះពលរដ្ឋរងគ្រោះពីទឹកជំនន់រាប់រយគ្រួសារកំពុងប្រមូលផ្ដុំគ្នាបោះតង់ស្នាក់នៅជាបណ្ដោះអាសន្ននៅលើខ្នងទំនប់7មករាក្នុងស្ថានភាពគ្មានជំរកគ្មានទឹកស្អាតនិងអគ្គិសនីប្រើប្រាស់ហើយគ្មានស្បៀងអាហារហូបចុកគ្រប់គ្រាន់នោះទេពលរដ្ឋម្នាក់រស់នៅខណ្ឌដង្កោលោកហឿសមាតឲ្យដឹងថាទឹកបានហក់ឡើងកម្ពស់មួយទឹកថែមទៀតហើយនៅថ្ងៃទី27ខែតុលាលោកបារម្ភថាអ្នកភូមិកាន់តែច្រើនថែមទៀតនឹងត្រូវជម្លៀសមកបន្តស្របពេលដែលបច្ចុប្បន្នមានអ្នករងគ្រោះប្រមាណ 1,000 គ្រួសារកំពុងស្នាក់នៅក្នុងតង់តាមបណ្ដោយក្នុងទំនប់7មករាលោកហឿសមាតបញ្ជាក់ថាច្រើនថ្ងៃមុននេះអាជ្ញាធរបានចុះទៅពិនិត្យនិងនាំកងកម្លាំងច្រកបើកខ្សាច់ទប់ទឹកនិងសង្កត់ផ្លូវជាច្រើនកន្លែងក៏ប៉ុន្តែអាជ្ញាធរមិនបានជួយជម្លៀសនិងដឹកជញ្ជូនសម្ភារៈឲ្យពលរដ្ឋនោះទេគឺអ្នកភូមិត្រូវជម្លៀសនិងរើអីវ៉ាន់តាមលទ្ធភាពដោយខ្លួនឯងលោកថាអាជ្ញាធរបានចែកអង្គរនិងត្រីខមួយចំនួនឲ្យដល់ប្រជាពលរដ្ឋដែលបានចម្លៀសទៅដល់ខាងលើក្នុងទំនប់ខ្លះដែរក៏ប៉ុន្តែលោកព្រួយបារម្ភខ្លាចស្បៀងអាហារទាំងនោះមិនអាចផ្គត់ផ្គង់បានរយៈពេលយូរនោះទេព្រោះទឹកនៅតែបន្តលិចលង់ឯសម្ភារៈជាច្រើនទៀតត្រូវលិចត្រាំនៅក្នុងទឹកនិងក្នុងផ្ទះរបស់ពួកគាត់តាមរូលចងតង់ចងឲ្យស្រើនៅជុំវិញទំនប់ហ្នឹងតែគាត់មកជួយខ្ញុំប្រហែលជា100ទេតែបើមកជុំវិញហ្នឹងវាច្រើនណាស់បងទៅអង្គរទៀតហើយយើងជលៀសមកខ្លួនយើងហ្មងហែលដាក់ពងហែលទូនេះបានហើយខ្ញុំនិយាយតាមត្រង់បើអត់មានណាទៅជលៀសខ្លួនខ្ញុំឲ្យខ្លួនឯងដាក់ពងដាក់ទូវិញអញ្ចឹងទូគាត់មានតែមានថ្ងៃហ្នឹងដែរនឹងបងប្អូនទិញផ្ញើមកមួយយើងមកនាំទៅតារោងទៀតទៅទៀតទៅទៅទីឲ្យយកបានរបស់ដេកខ្លួននេះគូធម្មជាតិតែថាអង្កត់អង្កត់ហ្នឹងយើងវាតែភ្លើងទៅព្រលពលរដ្ឋរស់នៅខណ្ឌដង្កោតាមបណ្ដោយស្ទឹងប្រេចថ្នោតបានចម្លៀសចេញពីផ្ទះរបស់ពួកគាត់តាំងពីថ្ងៃទី25ខែតុលាមកដោយសារតែទឹកស្ទឹងហក់ឡើងខ្ពស់ខ្លាំងដល់កម្រិតប្រកាសអាសន្ននិងបណ្ដាលឲ្យលិចលង់ភូមិឋាននៅតំបន់នោះពលរដ្ឋថាទឹកចំនួនឆ្នាំនេះលិចខ្លាំងជាងឆ្នាំមុនពួកគាត់ក៏កំពុងប្រឈមនឹងជីវភាពប្រចាំថ្ងៃដែរដោយសារតែមិនអាចចេញទៅប្រកបមុខរបរបានហើយត្រូវខូចខាតទ្រព្យសម្បត្តិផលដំណាំស្របពេលដែលពួកគាត់កំពុងរងគ្រោះនៅក្នុងវិបត្តិជំងឺ COVID-19 ស្រាប់ជុំវិញស្ថានភាពទឹកចំនួននេះវិស៊ូស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីសាលារដ្ឋនីភ្នំពេញលោកមេតមាសភក្តីអ្នកណែនាំពីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសខាបាននៅឡើយទេក៏ប៉ុន្តែគេហទំព័រសាលារដ្ឋនីភ្នំពេញបានចុះផ្សាយថាកាលពីយប់ថ្ងៃទី26ខែតុលាទឹកស្ទឹងប្រេះថ្នោតបានហូរច្រោះនិងធ្លាយទ្វារទប់ទឹកមួយកន្លែងដែលជាហេតុធ្វើឲ្យលិចលង់ដល់លំនៅឋានរបស់ពលរដ្ឋចំនួន5សង្កាត់គឺសង្កាត់កុយណយសង្កាត់ទៀនសង្កាត់ស្ពានថ្មសង្កាត់ព្រៃកំពឹសនិងសង្កាត់រលួសអាជ្ញាធរក៏បានជម្លៀសពលរដ្ឋចេញពីលំនៅឋានជាបន្ទាន់ហើយកំពុងជួសជុលទ្វារទឹកនោះឡើងវិញហើយកត្រឹមថ្ងៃទី27ខែតុលាមិនមានពលរដ្ឋរងគ្រោះថ្នាក់ដល់ជីវិតនោះទេ
ចំណែកអាជ្ញាធរខេត្តកណ្ដាលក៏កំពុងដឹកនាំកងកម្លាំងចុះពិនិត្យមើលស្ថានភាពទឹកនិងស្ដារប្រឡាយមួយចំនួនដែរដើម្បីបង្ហូរទឹកចេញពីទំនប់7មករាចូលទៅទន្លេបាសាក់ទំព័រ Facebook រដ្ឋបាលខេត្តកណ្ដាលចុះផ្សាយថាករណីជន់លិចនឹងត្រូវប៉ះពាល់ដល់លំនៅឋានផលដំណាំរបស់ពលរដ្ឋនៅស្រុកកណ្ដាលស្ទឹងក្រុងតាខ្មៅនិងស្រុកស្អាងការជន់លិចស្ទឹងប្រាច់ថ្នោតនៅរយៈពេលប្រមាណថ្ងៃនេះគឺដោយសារតែមានភ្លៀងធ្លាក់ច្រើននៅខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញហើយបណ្ដាលឲ្យទឹកភ្លៀងត្រូវហូរចាក់ចូលទៅក្នុងស្ទឹងប្រាច់ថ្នោតតែមួយគត់ខណៈបឹងបួរប្រឡាយដែលជាផ្ទៃស្តុកទឹកផ្សេងទៀតត្រូវបានលុបដើម្បីអភិវឌ្ឍស្ទើរតែគ្មានសេសសល់អភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រាប់វិទ្យុស៊ីស្រីថានៅថ្ងៃទី27ខែតុលាទឹកចំនួននៅខេត្តនេះចាប់ផ្ដើមស្រកវិញហើយក្រោយពេលភ្លៀងឈប់ធ្លាក់ទៀតលោកបញ្យលថាព្យុះនៅរយៈពេលប្រមាណថ្ងៃនេះបានបង្កជាភ្លៀងធ្លាក់ខ្លាំងនៅស្រុកអរ៉ាល់ស្រុកភ្នំស្រួចនិងស្រុកសំរោងទងហើយអាជ្ញាធរបានស្ទាក់ទឹកទុកនៅក្នុងទំនប់ដែរក៏ប៉ុន្តែទឹកពេញអាងទំនប់ពេកទើបអាជ្ញាធរបង្ហើបទ្វារទឹកឲ្យហូរចេញខ្លះវាអត់បានល្អប្រសើរណាស់ទេតែវាស្រកអស់2ម៉ែត្រទៅនឹងវានៅសល់ធ្លាក់តិចចឹងណាខ្ញុំមើលអាកាសធាតុនេះវាធ្លាក់ខ្យល់ហើយអញ្ចឹងបើសិនវាអត់មានព្យុះប្រហែលជាមិនទំនងមានភ្លៀងអីទេកន្លងមកដែលវាលិចលង់នេះដោយសារតែវាព្យុះមកវានាំទឹកភ្លៀងមកហើយវាមិនខូចខាតអីក្នុងស្ងោទេយើងមើលទៅវាដូចមើលទៅរោស្ថានភាពដើមយ៉ាងជូរមួយថ្ងៃពីរទៀតហ្នឹងអស់ហើយជុំវិញករណីទឹកចំនួននេះអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកលោកហេមដំសង្កេតឃើញថាការអភិវឌ្ឍទីក្រុងកឡុងមកនេះរដ្ឋាភិបាលហាក់មិនសូវចាប់អារម្មណ៍ពីការបង្ហាញប្លង់មេឬ master plan រួមគ្នារវាងក្រសួងពាក់ព័ន្ធជាមួយនឹងវិស័យឯកជននោះទេដែលជាហេតុបណ្ដាលឲ្យប៉ះពាល់ឬលេចលងទីក្រុងនៅក្រោយការអភិវឌ្ឍរួចក្រៅពីនេះលោកក៏បានជំរុញឲ្យអាជ្ញាធរមូលដ្ឋានចុះស្ដារប្រឡាយស្ទឹងនិងព្រែកឲ្យបានញឹកញាប់កុំឲ្យរាក់ឬក៏មានការបង្រួមព្រែកឲ្យនៅទំហំតូចជាដើមជាមិនប្រកាសថាតើស្ថាប័នពាក់ព័ន្ធនៅក្នុងវិស័យអស់ហ្នឹងគាត់បានជជែកគ្នាគាត់មាន master plan ក្នុងការអភិវឌ្ឍទីក្រុងហ្នឹងរួមគ្នាដែរឬអត់ទីហោថាវិស័យអចលនទ្រព្យហ្នឹងតាក់ទងជាមួយនឹងក្រសួងរៀបចំដែនដីហើយចំណែកខាងក្រសួងធនធានទឹកក្រសួងបរិស្ថានអាជ្ញាធររាជធានីថាពួកគាត់បានអង្គុយជជែកគ្នាប៉ុណ្ណាគ្រួចបល់នឹងមានផែនការអភិវឌ្ឍរួមមួយមិនមែនថាផែនការអភិវឌ្ឍរៀងៗខ្លួនណាអញ្ចឹងខ្ញុំនៅឃើញមានកម្រិតកន្លែងហ្នឹងទឹកស្ទឹងប្រៃថ្នោតបានជន់លិចផ្ទះសម្បែងផលដំណាំនិងសត្វចិញ្ចឹមរបស់ពលរដ្ឋធ្ងន់ធ្ងរនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះពលរដ្ឋនិងអ្នកឃ្លាំមើលយល់ថាស្ថានភាពទឹកស្ទឹងប្រៃថ្នោតកាន់តែខ្លាំងនេះគឺបណ្ដាលមកពីការលុបបឹងបួរធម្មជាតិជាពិសេសគឺបឹងជើងឯកដែលជាកន្លែងស្តុកទឹកធំជាងគេនៅម្ដុំនោះខ្ញុំបានមេរិត Visual C សេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាអតីតសមាជិកសភាអូស្ត្រាលីលោកហុងលឹមបន្តជំរុញទៅតុលាការក្រុងភ្នំពេញឲ្យទម្លាក់ចោលបទចោលប្រកាន់លើក្រុមយុវជនបរិស្ថានដែលត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ខែប៉ុន្តែបែរជាទម្លាក់ចោលបទចោលប្រកាន់លើរូបលោកក្នុងករណីបទចោលញុះញង់ដូចគ្នានេះចាទោះជាយ៉ាងណាក្តីមន្ត្រីគណៈបកកណ្ដាលអំណាចថាគ្មានអ្នកណាអាចបញ្ជាតុលាការបានឡើយចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារេការព័ត៌មាននេះអតីតសមាជិកសភាអូស្ត្រាលីដល់កំណត់ខ្មែរលហុងលីមមិនស្វាគមន៍តុលាការដល់ទម្លាក់បទចោតលើរូបលោកនោះទេប៉ុន្តែលោកថាការសម្រេចរបស់តុលាការនៅពេលនេះជាសញ្ញាវិជ្ជមានមួយលោកថាលោកក៏មិនដឹងពីមូលហេតុដល់តុលាការសម្រេចទម្លាក់ចោលការចោតប្រកាន់លោកដែរទោះជាយ៉ាងណាលោកយល់ថាតុលាការសម្រេចចោតប្រកាន់លោកកន្លងមកនឹងការសម្រេចទម្លាក់ចោលការចោតប្រកាន់នៅពេលនេះគឺតុលាការធ្វើតាមបញ្ជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្ញុំមិននិយាយថាខ្ញុំសប្បាយចិត្តឬខ្ញុំមិនសប្បាយចិត្តអីទេប៉ុន្តែមិនសប្បាយចិត្តនៅត្រង់ថាគួរតែរដ្ឋាភិបាលនឹងគឺទម្លាក់ចោលនៅការថាទៀមទីឲ្យបងលុយនឹងអយុធធរហ្នឹងពោះអំពើចោលប្រកាន់នេះវាអយុធធរវិស័យថាលោកហុងលីមបានរំលឹកថាលោកមិនបានពឹងពាក់មេធាវីឲ្យជួយការពារក្តីលើសំណុំរឿងនេះទេប៉ុន្តែលោកបានស្នើទៅឯអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាលោកផាប់លោកកាំងឲ្យជួយតាមដានសវនកម្មនេះប្រតិកម្មរបស់លោកហុងលីមនៅពេលនេះក្រោយពេលសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី26ដុល្លារបានសម្រេចផ្តន្ទាទោសសកម្មជនសង្គមសកម្មជននយោបាយនិងយុវជនចំនួន15នាក់ឲ្យជាប់ពន្ធនាគារចំនួន20ខែនិងពិន័យជាប្រាក់ម្នាក់ចំនួន2លានរៀលពីបទញុះញង់តាមបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមប្រំពន្ធដោយឡែកអតីតសមាជិកសភាអូស្ត្រាលីលោកហុងលីមដែលមានឈ្មោះក្នុងសំណុំរឿងនោះដែរត្រូវបានតុលាការទម្លាក់ចោលការចោទប្រកាន់វិញទោះបីជាតុលាការសម្រេចទម្លាក់ចោលការចោទប្រកាន់ក្តីលោកហុងលីមនៅតែទាមទារឲ្យតុលាការលើកលែងការចោទប្រកាន់យុវជនខ្មែរថាវរៈទាំងអស់ដោយរូបលោកដែរនៅមុនពេលតុលាការសម្រេចលើកលែងការចោទប្រកាន់អតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមនេះ
លោកធ្លាប់បានប្រកាសប្រាជ្ញាចិត្តថាបើសិនជាតុលាការរបបលហ៊ុនសែនមិនផ្ដល់យុត្តិធម៌ឬលើកលែងការចាប់ប្រកាន់លោកទេលោកនឹងរកមធ្យោបាយធ្វើការតស៊ូមតិប្រឆាំងនឹងរបបលហ៊ុនសែនដល់ទីបញ្ចប់ហើយបច្ចុប្បន្ននេះលោកហុងលីមកំពុងតែជំរុញរដ្ឋាភិបាលអូស្ត្រាលីធ្វើច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរបបលហ៊ុនសែនទាក់ទងនឹងបញ្ហានេះនិព្វាននយោបាយលោកមនុស្សសេនស៊ូរីលើកឡើងថាតឡការសម្ដែងលើកលែងការចាប់ប្រកាន់លោកហុងលីមនៅពេលនេះក៏អាចមកពីរបបលហ៊ុនសែនចង់បន្ធូរបន្ថយស្ថានភាពនយោបាយនៅមុនពេលកម្ពុជានឹងធ្វើជាប្រធានអាស៊ានប្រដូវនៅពេលខាងមុខរដ្ឋាភិបាលសម្របសម្រួលបរិយាកាសឬក៏បន្ធូរបន្ថយបរិយាកាសនយោបាយដោយសារអីដោយសារទី1ត្រៀមខ្លួនខ្លាយទៅជាប្រធានប្រដូវអាស៊ានឆ្នាំ2022 2023ហើយក៏ត្រូវអំឡុងពេលដែលនឹងមានការបោះឆ្នោតឆ្នាំ2022 2023ហើយរឿងមួយទៀតដែលសំខាន់ហ្នឹងគឺឥឡូវនេះយើងឃើញថារដ្ឋាភិបាលកំពុងតែត្រៀមនៅក្នុងការខ្ចីលុយពីបរទេសដូច្នេះការបន្ធូរបន្ថយបែបនេះក៏វាបង្ហាញជាសញ្ញាមួយដើម្បីឲ្យអន្តរជាតិមើលឃើញថាកម្ពុជាចាប់ផ្ដើមបន្ធូរបន្ថយបរិយាកាសហើយអន្តរជាតិអាចពិចារណានៅក្នុងការឲ្យកម្ពុជាខ្ចីលុយឡើងវិញអាស៊ីសេរីមិនអាចទទួលប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី27ដុល្លារប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអ៊ីសានយល់ថាការសម្រេចរបស់តុលាការបែបណាជាឆន្ទានុសិទ្ធិរបស់ចៅក្រមឬតុលាការដែលលោកអះអាងថាជាស្ថាប័នអាយក្រិចមានយល់អីទេអាហ្នឹងជាឆន្ទានុសិទ្ធិរបស់តុលាការគេមានហេតុផលរបស់គេអញ្ចឹងគេសួរលោកចៅក្រមបានដឹងមិនស្ដាយលោកហុងលឹមហ្នឹងក៏អត់ដឹងរឿងដែរគាត់ថាស្មានតាមគណិតគាត់ទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកខ្លមមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាការមិនទម្លាក់ចោលការចាប់ប្រកាន់លើក្រុមយុវជនជាសារគំរាមកំហែងនិងបំផិតបំភ័យដល់យុវជនផ្សេងទៀតដែលចង់ចូលរួមធ្វើការងារសង្គមលោកអំសំអាតអះអាងថាតាមការខ្លមមើលរបស់លោកនិងអង្គការសង្គមស៊ីវិលនានានៅតែមើលឃើញថាក្រុមយុវជនមិនបានប្រព្រឹត្តបទល្មើសឡើយក្នុងការទាមទារឲ្យដោះលែងលោករងជននេះពេលកន្លងមកយើងនិយាយថាសំណុំរឿងទាំងអស់ហ្នឹងចាស់ក៏វាមិនគួរនឹងមានការចាត់ប្រកាន់និងឃុំខ្លួនឬក៏ដោះទោសទៅលើយុវជនខ្មែរថាប្រាក់ហ្នឹងដែរណាវាជាសេរីភាពនៃការជាមូលដ្ឋាននៃការជុំជុំប្រមូលផ្ដុំនិងការបញ្ចេញរសន្តិភាពទេចំណែកឯលោកហុងលីមវាកាន់តែឆ្ងាយទៅទៀតដោយសារតែលោកថានៅក្រៅប្រទេសហើយមិនមានការពាក់ព័ន្ធផងបាទកាលពីឆ្នាំ2020តុលាការក្រុងភ្នំពេញបានចោទប្រកាន់លោកហុងលីមនិងសកម្មជនបរិស្ថានអ្នកធ្វើការងារសង្គមនិងសកម្មជនគណបកប្រឆាំង14អ្នកផ្សេងទៀតពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងផ្ដាំគំនិតញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមអង្គការលីកាដូដល់តាមដានសវនាការកាលពីថ្ងៃទី26ដុល្លារបានចុះផ្សាយអត្ថបទរបស់ខ្លួនថាក្នុងសវនាការនោះក្រុមយុវជនបានលើកឡើងថាពួកគេគ្រាន់តែចូលរួមក្នុងការតវ៉ារបស់ពួកគេដែលធ្វើឡើងដោយសន្តិវិធីនិងបានលើកឡើងពីស្ថានភាពលំបាកនៃភាពចង្អៀតណែនតានតាប់នៅក្នុងពន្ធនាគារនៅពេលបច្ចុប្បន្នក្រុមយុវជនក៏រិះគន់ថាសវនាការនេះមិនមានភាពយុត្តិធម៌សម្រាប់ពួកគេឡើយខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងការសម្រេចរបស់សាលាឧទ្ធរក្រុងភ្នំពេញដែលទម្លាក់ចោលនៅបទចោលប្រកាន់លើអតីតសមាជិកសភាអូស្ត្រាលីដើមកំណើតខ្មែរនេះដែរចានៅពេលបន្តិចទៀតនេះយើងនឹងមានសម្ភាសផ្ទាល់មួយជាមួយលោកហុងលីមចាសូមលោកនាងរងចាំទស្សនាកិច្ចសម្ភាសនេះកុំបីខានចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាស់ការផ្សាយតាមរយៈរលកធារកាសខ្លីឬ short wave មានកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាប់ពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចា
លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាងងាកមកសេចក្តីរាយការណ៍តកតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ Covid-19 វិញចាអ្នកជំងឺ Covid-19 ចំនួន7អ្នកទៀតបានស្លាប់ក្នុងនោះ6អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ចំពោះករណីឆ្លងថ្មីវិញមាន111អ្នកក្នុងនោះមាន11អ្នកជាករណីនាំចូលពីក្រៅប្រទេសនេះជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី27ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 118,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជិត 114,000 អ្នកចំណែកករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់ 2,758 អ្នកហើយចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលបានប្រកាសថាគិតត្រឹមថ្ងៃទី26ខែតុលាម្សិលមិញនេះរដ្ឋាភិបាលចាក់ជូនពលរដ្ឋដែលមានអាយុចន្លោះពី6ឆ្នាំឡើងទៅបានកាន់តែជិតសម្រេចផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត14លាននាក់ទោះបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងកាន់តែជិតសម្រេចផែនការ 100% យ៉ាងនេះក្តីក៏ចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅតែមានចំនួនគួរឲ្យព្រួយបារម្ភដដែលអ្នកស្លាប់ដោយសារជំងឺនេះមានចន្លោះពី7ទៅ10អ្នកក្នុងមួយថ្ងៃក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះចាលោកនាងជាទីមេត្រីចាតកតងទៅនឹងរឿងនេះដែរតកតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នេះដែរទោះបីជាក្រសួងសុខាភិបាលប្រកាសថាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 បានថយចុះមកនៅក្រោម10អ្នកជាមធ្យមក្នុងមួយថ្ងៃក្តីក៏ចំនួនអ្នកជំងឺ COVID-19 ដែលបានចាក់វ៉ាក់សាំងរួចហើយនោះនៅតែមានការស្លាប់នឹងមានមធ្យមភាគខ្ពស់ប្រចាំថ្ងៃគួរឲ្យព្រួយបារម្ភដដែលក្នុងរយៈពេលក្នុងពេលជាមួយគ្នានេះរដ្ឋាភិបាលចាប់ផ្ដើមបើកចំហជើងមេឃដោយបើកជើងមេឃហោះហើរត្រង់ពីប្រទេសក្នុងតំបន់អាស៊ានដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 និងអាចបើកប្រទេសជាមួយភាគីថៃដោយមិនចាំបាច់ធ្វើចតាឡីសារីឯប្រទេសជាច្រើននៅលើពិភពលោកពួកគេកំពុងតែបើកភ្លើងខៀវឲ្យចាក់វ៉ាក់សាំងលាយដុសគ្នាដើម្បីបង្កើនប្រសិទ្ធភាពចាក់វ៉ាក់សាំងស្របពេលដែលមានករណីនៃអ្នកស្លាប់ក្រោយចាក់វ៉ាក់សាំងលាយគ្នានេះចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្ទាល់របស់អ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមុងណារ៉េតជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះចាសចូលនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 នេះដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពិនិត្យមើលថាឃើញថាប័ណ្ណបញ្ជារបស់អាជ្ញាធរកម្ពុជាដែលឲ្យបង្ហាញភស្តុតាងនៃការចាក់វ៉ាក់សាំង COVID-19 គឺជាការគំរាមកំហែងដល់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់មនុស្សប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលវិញបកស្រាយថាវិធានការនេះគឺដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋភាគច្រើនចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតការព័ត៌មាននេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch សង្កេតឃើញថាបទបញ្ជាមួយចំនួនដែលអាជ្ញាធរកម្ពុជាបានដាក់ចេញទាក់ទងនឹងវ៉ាក់សាំង COVID-19 បង្កើតជាហានិភ័យនៃការរំលោភបំពានសិទ្ធិទទួលបានសេវាសុខភាពការអប់រំសុវត្ថិភាពសង្គមនិងសិទ្ធិជាមូលដ្ឋានដទៃទៀតរបស់ប្រជាពលរដ្ឋការអាងបែបនេះរបស់អង្គការ Human Rights Watchគឺដោយសារតែនៅក្នុងខែតុលានេះអាជ្ញាធរបានដាក់ចេញនៅបទបញ្ជាក្នុងការបង្ហាញភស្តុតាងនៃការចាក់វ៉ាក់សាំងឬបានចាក់វ៉ាក់សាំងដែលគ្របដណ្ដប់លើទីតាំងសាធារណៈនិងឯកជនអង្គការអន្តរជាតិដដាលបារម្ភថាវិធានការថ្មីនេះអាចនឹងធ្វើឲ្យពលរដ្ឋមួយចំនួនត្រូវបានគេបដិសេធមិនផ្ដល់អាហារការថែទាំសុខភាពឬក៏ការអប់រំជាដើមនាយកអង្គការ Human Rights Watchទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson មានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី26តុលាថាបទបញ្ជារបស់រដ្ឋាភិបាលដែលទាមទារភស្តុតាងនៃការចាក់វ៉ាក់សាំង COVID-19 ដោយមិនផ្ដល់ព័ត៌មានឬការបដិសម្ដាជាសាធារណៈនេះនឹងបង្កជាមហន្តរាយជាច្រើនលោកបន្ថែមថារដ្ឋាភិបាលត្រូវតែធានាថាវ៉ាក់សាំង COVID-19 មានសម្រាប់ពលរដ្ឋគ្រប់រូបនិងធានាថាវិធានការរដ្ឋបិតទាំងឡាយនឹងមិនរារាំងដល់ពលរដ្ឋអំពីការទទួលបានតម្រូវការជាមូលដ្ឋាននិងសេវាចាំបាច់ដទៃទៀតនោះឡើយឆ្លើយតបនឹងរឿងនេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាការតម្រូវឲ្យបង្ហាញប័ណ្ណចាក់វ៉ាក់សាំងនៅតាមទីតាំងសាធារណៈនិងឯកជននេះ
គឺដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋព្រមទាំងសកម្មភាពនិងអាជីវកម្មនៅតាមទីតាំងទាំងនោះគណៈចាក់វ៉ាក់សាំងត្រូវតែមានការចាក់វ៉ាក់សាំងដូចជាការធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយតម្រូវការឲ្យមានប័ណ្ណចាក់វ៉ាក់សាំងតែវាជាប៉ាសពតនៅក្នុងវិធានសុខាភិបាលខ្លះការព្រួយបារម្ភរបស់ប្រជាពលរដ្ឋហ្នឹងវាមិនចំទិសដៅទេពីព្រោះតម្រូវការទីច្រើនហ្នឹងជាតម្រូវការចាំបាច់អាស្រ័យហេតុដូច្នេះហើយអ្នកភាគតិចត្រូវតែគោរពតាមកាលពីដើមខែតុលាអាជ្ញាធររាជធានីភ្នំពេញបានចេញសេចក្តីណែនាំមួយស្តីពីការបង្ហាញប័ណ្ណចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឬលិខិតបញ្ជាក់ការចាក់វ៉ាក់សាំងរាល់ពេលចេញចូលគ្រឹះស្ថានសិក្សាផ្សារនិងទីតាំងអាជីវកម្មនានាក្នុងរាជធានីភ្នំពេញពលរដ្ឋទាំងអស់មានកាតព្វកិច្ចបង្ហាញឯកសារទាំងនេះនៅពេលចេញចូលទីតាំងសាធារណៈឬឯកជនដូចជាសាលារៀនផ្សារភោជនីយដ្ឋានហាងកាហ្វេនិងទីតាំងផ្សេងៗទៀតប៉ុន្តែក្រោយមកអាជ្ញាធររាជធានីភ្នំពេញបានលើកលែងកាតព្វកិច្ចសម្រាប់កុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់18ឆ្នាំចំពោះការចេញចូលសាលារៀនអាជ្ញាធររាជធានីភ្នំពេញដាក់បញ្ជាថាបើមានបុគ្គលណាម្នាក់មិនព្រមសហការបង្ហាញប័ណ្ណចាក់វ៉ាក់សាំងទេអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងដាច់ខាតមិនត្រូវអនុញ្ញាតឲ្យពួកគេចូលក្នុងទីតាំងឬទីកន្លែងរបស់ខ្លួននោះឡើយហើយត្រូវរាយការណ៍ករណីនេះទៅអាជ្ញាធរដែលនៅក្បែរនោះជាបន្ទាន់ជាមួយគ្នានេះអាជ្ញាធរប្រមានថាបើអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងណាដែលមិនអនុវត្តតាមគោលការណ៍ណែនាំនេះពួកគេត្រូវប្រឈមមុខនឹងការដកហូតអាជ្ញាប័ណ្ណឬលិខិតអនុញ្ញាតនឹងអាចឈានដល់ការបិទទីតាំងព្រមទាំងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ថែមទៀតផងសេចក្តីណែនាំរបស់អាជ្ញាធររាជធានីភ្នំពេញនេះត្រូវបានបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបសសនៃក្រសួងការងារប្រើប្រាស់ជាមូលដ្ឋានក្នុងការផ្ដល់ឬមិនផ្ដល់សេវាជូនពលរដ្ឋបសសបានប្រកាសកាលពីថ្ងៃទី10តុលាថាពលរដ្ឋដែលទៅទទួលសេវានៅគ្រប់ទីស្នាក់ការនៃអង្គភាពមួយនេះត្រូវបង្ហាញប័ណ្ណចាក់វ៉ាក់សាំងឬលិខិតបញ្ជាក់ការចាក់វ៉ាក់សាំងបើមិនដូច្នោះទេបសសមិនផ្ដល់សេវាជូននោះទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសមាតទទួលស្គាល់ថាវិធានការរបស់អាជ្ញាធរនេះគឺដើម្បីការពារសុខុមាលភាពរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែចំណុចខ្លះក៏អាចប៉ះពាល់ដល់សិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋដែរលោកយល់ថាដំណោះស្រាយល្អបំផុតនោះគឺការណែនាំអ្នកគ្រប់គ្រងឬម្ចាស់ទីតាំងទាំងឡាយឲ្យយល់ច្បាស់ពីវិធានការថ្មីនេះគួរតែមានការណែនាំទៅដល់ស្ថាប័នរដ្ឋឯកជនហ្នឹងឲ្យបានច្បាស់លាស់អំពីវិធានការហ្នឹងណាដើម្បីជៀសវាងការអនុវត្តទៅវាលើសឬក៏វាខ្វះយ៉ាងម៉េចតែធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិផ្សេងទៀតរបស់ពលរដ្ឋកាលពីខែឧសភាកន្លងទៅក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផ្ញើលិខិតរួមគ្នាទៅរដ្ឋាភិបាលកម្ពុជាដើម្បីស្នើឲ្យលុបចោលកាតព្វកិច្ចក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលមានលក្ខណៈផ្ទុយពីលិខិតទុបកោសិទ្ធិមនុស្សអន្តរជាតិក្រុមអ្នកជំនាញដដាលក៏ស្នើដល់រដ្ឋាភិបាលឲ្យចាត់វិធានការផ្សេងផ្សេងដើម្បីធានាភាពស្របគ្នាជាមួយបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គូបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាត្រូវតែធានាថាបទបញ្ជាទាំងឡាយរបស់ខ្លួនតាក់ទងនឹងរឿងវ៉ាក់សាំងមិនត្រូវរំលោភលើសិទ្ធិដទៃទៀតរបស់ប្រជាពលរដ្ឋឬបង្កើតបន្ទុកមិនត្រឹមត្រូវសម្រាប់ផ្នែកណាមួយរបស់ប្រជាពលរដ្ឋនោះទេអង្គការអន្តរជាតិដដាលបន្ថែមទៀតថាសិទ្ធិទទួលបានសេវាសុខភាពអនុវត្តចំពោះមនុស្សគ្រប់រូបមិនថាបានចាក់វ៉ាក់សាំងឬអត់នោះទេជាពិសេសបទបញ្ជាទាំងឡាយគួរតែត្រូវបានរៀបចំឡើងដោយគិតឲ្យបានស៊ីជម្រៅចំពោះបរិបទនានារួមទាំងឧបសគ្គខាងសង្គមនយោបាយនិងសេដ្ឋកិច្ចដែលពលរដ្ឋអាចប្រឈមមុខលោកហ្វៀរ៉ូប៊ឺតសុនមានប្រសាសន៍បន្ថែមថាលោករាជរដ្ឋមន្ត្រីហ៊ុនសែនត្រូវតែធានាថាវិធានការរបស់រដ្ឋាភិបាលក្នុងការឆ្លើយតបនឹងជំងឺ COVID-19 ការពារសិទ្ធិពលរដ្ឋគ្រប់រូបជាជាងការដាក់ចេញនៅបទបញ្ជាណាមួយដែលប្រថុយនឹងការកាត់ផ្តាច់ប្រជាពលរដ្ឋចេញពីសារៈសំខាន់ទាំងឡាយអ្នកជំនាញសិទ្ធិមនុស្សអន្តរជាតិបន្ថែមថាអង្គការសុខភាពពិភពលោកហៅកាត់ថា WHO ចាំបាច់ត្រូវធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជាឆ្ពោះទៅរកវិធានការឆ្លើយតបនឹងជំងឺ COVID-19 ដោយឈរលើមូលដ្ឋានសិទ្ធិមនុស្សឲ្យបានកាន់តែច្រើនខ្ញុំបាទសេកបណ្ឌិត
វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងនេះផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាតកតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នេះដែរទោះបីជាក្រសួងសុខាភិបាលរាយការណ៍ថាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 បានថយចុះនៅក្រោម10អ្នកជាមធ្យមក្នុងមួយថ្ងៃមួយថ្ងៃក៏ដោយក៏ហាក់ក៏ចំនួនអ្នកជំងឺ COVID-19 ដែលបានចាក់វ៉ាក់សាំងរួចហើយបានស្លាប់នៅតែមានមធ្យមភាគខ្ពស់ប្រចាំថ្ងៃគួរឲ្យព្រួយបារម្ភដដែលចាក់ក្នុងពេលជាមួយគ្នានេះរដ្ឋាភិបាលចាប់ផ្ដើមបើកចំហជើងមេឃដោយបើកជើងហោះហើរត្រង់ពីប្រទេសក្នុងតំបន់អាស៊ានដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 និងអាចបើកប្រទេសជាមួយភាគីថៃដែលមិនចាំបាច់ធ្វើចតាឡេសារីឯប្រទេសជាច្រើននៅលើពិភពលោកពួកគេកំពុងតែបើកភ្លើងខៀវឲ្យចាក់វ៉ាក់សាំងលាយដូសគ្នាដើម្បីបង្កើនប្រសិទ្ធភាពវ៉ាក់សាំងស្របពេលដែលមានករណីនៃអ្នកស្លាប់ក្រោយការចាក់វ៉ាក់សាំងលាយគ្នានេះចាឥឡូវនេះយើងមានអ្នករាយការណ៍ព័ត៌មានរបស់យើងមួយរូបគឺលោកមួងណារ៉េតដែលលោកនឹងចូលខ្លួនមកបកស្រាយជំវិញការវិវត្តថ្មីនៃការរីករាលដាលនៃជំងឺ COVID-19 នេះចាជំរាបសួរលោកមួងណារ៉េតចាបាទជំរាបសួរអ្នកស្រីខៃសំណងហើយសូមជំរាបសួរលោកនាងទាំងអស់ដែលកំពុងតែតាមដានស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីជាទីមេត្រីបាទចាអរគុណច្រើនលោកណារ៉េតចាតកតងទៅនឹងអ្វីដែលនេះខ្ញុំបានជំរាបជូនលោកអ្នកស្ដាប់អំបីមិញនេះជាដំបូងនេះថាតើចង់ឲ្យលោកណារ៉េតបកស្រាយបន្តិចថាអ្នកដែលបានចាក់វ៉ាក់សាំងរួចហើយនឹងថានៅតែមានករណីឈឺស្លាប់ច្រើននឹងតើប្រមាណភាគរយទៅលោកណារ៉េតចាបាទអរគុណយើងឃើញតួលេខចុងក្រោយនេះនិយាយទៅគឺតួលេខតាំងតពីដើមខែតុលាមកតាំងពីក្រសួងចាប់ផ្ដើមលែងយករ៉ាពីតេសឬក៏តេសរហ័សមកចំនួនតួលេខនេះគឺថយចុះជាលំដាប់ហើយអ្វីដែលថយចុះគួរឲ្យកត់សម្គាល់ហ្នឹងគឺយើងឃើញថាពីសប្ដាហ៍មុននៅក្នុងសេចក្តីរាយការណ៍របស់ខ្ញុំនៅក្នុងមួយថ្ងៃអ្នកស្លាប់អ្នកដែលឆ្លងថ្មីមានប្រហែលជា230អ្នកតែប៉ុណ្ណឹងប៉ុន្តែឥឡូវនេះក្នុងសប្ដាហ៍នេះអ្នកដែលឆ្លងថ្មីហ្នឹងគឺថយមកនៅត្រឹម130អ្នកនៅក្នុងមួយថ្ងៃទេជាមធ្យមឯអ្នកស្លាប់វិញគឺថយពីជិត20អ្នកនៅក្នុងមួយថ្ងៃកាលសប្តាហ៍មុនឥឡូវមកនៅត្រឹមប្រហែលជា10អ្នកទេនៅក្នុងមួយថ្ងៃក៏ប៉ុន្តែអត្រានៃអ្នកដែលបានចាក់វ៉ាក់សាំងរួចហើយឈឺហើយបែរទៅជាស្លាប់ដដែលនោះគឺនៅមានអត្រាខ្ពស់ណាស់អ្នកស្រីខែសំណងខ្ពស់នេះគឺសំដៅទៅលើនៅក្នុងជាមធ្យមហ្នឹងយើងនៅមានប្រហែលជា 30% អញ្ចឹងបានន័យថាបើ10អ្នកនៅមាន3អ្នកដែលចាក់វ៉ាក់សាំងរួចហើយនៅតែស្លាប់នោះបាទចាលោកណារ៉េតលើកឡើងចំពោះចំនួននេះខ្ពស់តែរដ្ឋាភិបាលនឹងយើងឃើញហើយថានៅតែមានការសម្រេចឲ្យបើកជើងមេឃអីដដែលតើរឿងនេះវាយ៉ាងម៉េចទៅវិញចាបាទនេះគឺជាចំណុចសំខាន់មួយនៃរបបថ្មីដែលរដ្ឋាភិបាលតាំងចិត្តឲ្យបដិញ្ញាថានឹងធ្វើយ៉ាងម៉េចបើកប្រទេសឡើងវិញឲ្យឆាប់ឲ្យខាងតែបានធ្វើម៉េចឲ្យថាប្រជាពលរដ្ឋនឹងអាចនឹងវិលទៅរកភាពធម្មតាវិញអីចឹងក៏ប៉ុន្តែបើយើងមើលអ្វីដែលជាការបើកថ្មីនេះគឺថ្មីប្រហែលថ្ងៃនេះគឺរដ្ឋាភិបាលបានប្រកាសឲ្យបើកជើងយន្តហោះហើរត្រង់ដែលផ្អាកមករយៈធំហើយគឺពីប្រទេស3នៅក្នុងតំបន់អាស៊ានយើងមានប្រទេសម៉ាឡេស៊ីមានឥណ្ឌូនេស៊ីនិងហ្វីលីពីនកុំភ្លេចថាការបើកជើងយន្តហោះត្រង់ទៅប្រទេសទាំង3នេះគឺប្រទេសទាំងនេះកំពុងតែឆ្លងជំងឺ COVID-19 19ហ្នឹងពេញបន្ទុកដែរលើកឡើងតែប្រទេសឥណ្ឌូនេស៊ីមួយដែលអត្រានៃឆ្លងនឹងទៀតជាងប្រទេស2ទៀតបើម៉ាឡេហើយនិងថៃគឺមានប្រហែលជា5000អ្នកនៅក្នុងមួយថ្ងៃដែរហើយអ្នកស្លាប់នោះមានចន្លោះពី100ទៅ150អ្នកជាមធ្យមប្រចាំថ្ងៃដែរអញ្ចឹងការដែលបើកជើងយន្តហោះនេះគឺមិនមែនតែបើកឲ្យទៅប្រទេសទាំង3នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលថ្ងៃ22នៅទីស្តីការគណៈរដ្ឋមន្ត្រីក៏បង្ហើបអំពីការបើកជើងយន្តហោះឬក៏បើកជើងមេឃទៅឲ្យប្រទេសថៃចូលប្រទេសខ្មែរដោយអត់ចាំបាច់ធ្វើចតាឡេសាទេនេះគឺជារឿងផ្លៃបន្តិចដែរព្រោះដោយសារអីមុននេះប្រទេសថៃបានបើកជើងមេឃរបស់ខ្លួនឲ្យប្រទេស46មានទាំងប្រទេសកម្ពុជាផងដែលមិនចាំបាច់ធ្វើចតាឡេសាហើយប្រទេសកម្ពុជាខ្លួនឯងនឹងដែលពីមុនមានគោលការណ៍ច្បាស់លាស់មួយហើយគឺថាអ្នកដែលចូលទាំងអស់មកពីក្រៅត្រូវតែប្រកាន់គោលការណ៍3គឺបើអ្នករស់ស៊ីត្រូវធ្វើចតាឡេសា3ថ្ងៃអ្នកដែលជាអ្នកធម្មតាត្រូវធ្វើចតាឡេសា7ថ្ងៃអ្នកអត់ចាក់វ៉ាក់សាំងត្រូវធ្វើ14ថ្ងៃអញ្ចឹងប៉ុន្តែស្រាប់តែលឺសូរថៃថាអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏ចាប់ផ្ដើមដូរចង់ទៅធ្វើតាមថៃដើម្បីបើកឲ្យថៃចូលមកយើងយ៉ាងគំហុកឲ្យមិនចាំបាច់ធ្វើចតាឡេសានៅក្នុងនេះគឺវាពាក់ព័ន្ធនឹងបញ្ហាមិនស្មើភាពគ្នាដែរដោយសារតែយើងមើលឃើញហានិភ័យនៅថៃក៏ខ្ពស់វ៉ាក់សាំងគេក៏ចាក់អត់ទាន់បានច្រើនហើយយើងចាក់បានច្រើនជាងគេមិនដឹងថាតើការបើកបែបនេះនឹងវានាំឲ្យមានបញ្ហាយ៉ាងណាហើយអ្នកស្រីកែសំណងបន្ថែមចំណុចមួយទៀតនៅពេលដែលបើកឲ្យប្រទេសជាច្រើនចូលមកហ្នឹងគឺកម្ពុជាចាប់ផ្ដើមមានយន្តការថ្មីមួយទៀតដោយចេញសេចក្តីប្រកាសពីក្រសួងទេសចរហ្នឹងគឺបើកហៅ
ថាទេសចរវាក់សាំងទេសចរវាក់សាំងហ្នឹងគឺរដ្ឋាភិបាលសម្ដៅទៅលើថាអ្នកដែលបានចាក់វាក់សាំងរួចអាចមកលេងតំបន់ទេសចរនៅប្រទេសកម្ពុជាដែលចាប់ផ្ដើមពីខេត្តប្រស័យអនុទៅមុនហើយនឹងតារាសាគរនៅខេត្តកោះកុងដែលមានពលានយន្តហោះក្រុមហ៊ុនចិនដ៏ធំមួយនៅទីនោះហ្នឹងដែលនឹងចាក់សាកល្បងចាប់ពីថ្ងៃទី30ខែវិច្ឆិកាទៅហើយដោយឲ្យមកស្នាក់នៅ5ថ្ងៃដែលធ្វើទេសចរ5ថ្ងៃដោយមិនចាំបាច់ធ្វើចតាលេខសាកទេបានន័យថាបើធ្វើតេស្តទៅអត់មានជំងឺ COVID-19 ពេលមកដល់ហ្នឹងគឺឲ្យទៅតំបន់ទេសចរដោយមិនធ្វើចតាលេខសាកដូច្នេះគោលការណ៍ចតាលេខសាកនេះរៀងដូចជាវល់ច្រឡំបល់បន្តិចហើយដោយសារតែមានការប្រែប្រួលច្រើនមែនទែនហើយនៅតំបន់សៀមរាបវិញចាប់ពីខែមករាក៏គេនឹងធ្វើទេសចរវាក់សាំងនឹងដែរដោយមិនចាំបាច់ធ្វើចតាលេខសាក5ថ្ងៃសម្រាប់ភ្ញៀវទេសចរដែលមកលេងចង្ដែននៅស្រីខែសំណោះប៉ុន្តែសុំថែបន្តិចនៅពេលដែលយើងកំពុងតែនិយាយអំពីថាការមិនចង់ធ្វើចតាលេខសាក់ហ្នឹងប្រទេសមួយចំនួនជាពិសេសប្រទេសចិនដែលខ្លួនឯងហ្នឹងជាអ្នកដែលផ្ដល់លក់វ៉ាក់សាំងឲ្យខ្មែរអស់ប្រហែលជា300លានដុល្លារទៅហើយហ្នឹងខ្លួនឯងចាក់វ៉ាក់សាំងនៅប្រទេសចិនហ្នឹងបានដល់ទៅ1000លានអ្នកទៅហើយនៅសល់តែ400លានអ្នកប៉ុន្តែស្រាប់តែម្សិលមិញម្សិលមួយថ្ងៃនេះចាប់ផ្ដើម lockdown គឺបិទគប់ទីក្រុងធំមួយដែលមានចំនួនប្រជាពលរដ្ឋប្រហែល4លានអ្នកហើយនឹងនៅវូហានហ្នឹងក៏មានបញ្ហាកម្រើកឡើងនៃ COVID-19 ដែរដូច្នេះអានេះគឺជាក្តីបារម្ភមួយដែរតកតងនឹងនៃការបើកប្រទេសនេះបាទចាលោកណារ៉េតត្រង់ចំណុចនេះលោកបានលើកឡើងឲ្យពីថាការបើកចំហជើងមេឃហើយផ្ទុយទៅវិញនៅខាងប្រទេសចិនឯនោះគេត្រូវបានបិទគប់អីទៅវិញទៅទៀតតើរឿងនេះវាយ៉ាងម៉េចចំពោះយើងអាចថាបថុយប្រឋានពេកទេឬយ៉ាងម៉េចលោកណារ៉េតចាតើតងជាមួយនឹងប្រទេសថៃដែលយើងអ្វីដែលសំខាន់ចំណុចទីដែលខ្ញុំលើកឡើងនេះគឺរឿងទេសចរវាក់សាំងដែលអត់ធ្វើចតាលេខសាក់មកឲ្យប្រឡែងដើរតាមរមណីយដ្ឋានរយៈពេល5ថ្ងៃនឹងការដែលចង់បើកប្រទេសថៃជាមួយនឹងខ្មែរដោយមិនចាំបាច់ធ្វើចតាលេខសាក់នេះនេះគឺជាបើរឿងទេសចរគឺទៅហើយមានគោលការណ៍មានសារាចរប៉ុន្តែរឿងបើកជាមួយប្រទេសថៃនេះគឺគ្រាន់តែជាសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងកិច្ចប្រជុំនៅទីស្តីការគណៈរដ្ឋមន្ត្រីកាលថ្ងៃ22ខែតុលានេះមិនទាន់មានក្រៃសម្រាប់ណាទេក៏ប៉ុន្តែគេមិនពិបាកឆ្ងល់ទេព្រោះតែពេលលោកហ៊ុនសែនថាអីតាបន្តិចហ្នឹងតែមួយថ្ងៃពីរហ្នឹងនឹងមានសេចក្តីសម្រេចណាមួយទៅតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឬក៏ថ្លែងហ្នឹងហើយយើងនឹងតាមដានបន្តទៀតបាទចាលោកណារ៉េតអញ្ចឹងនិយាយរឿងថៃនេះដែរយើងដឹងហើយថាថ្មីថ្មីនេះមានព័ត៌មានថារឿងគេឲ្យចាក់វ៉ាក់សាំងលាយចាលាយដុសគ្នាហ្នឹងហើយក៏មានករណីស្លាប់រឿងនេះលោកណារ៉េតអាចជម្រាបជូនលោកអ្នកស្ដាប់បន្តិចបានទេចាបាននេះគឺជារឿងផ្លាយដែរព្រោះរបត់នៅក្នុងពិភពលោកនេះការដែលចាក់វ៉ាក់សាំងជុំជំរុញវ៉ាក់សាំងដែលជាវ៉ាក់សាំងលាយអីនោះគឺវាជារឿងធម្មតាទៅហើយព្រោះគេចាប់ផ្ដើមដើរលឿនណាស់ទៅហើយហើយថៃខ្លួនឯងហ្នឹងក៏បានចាក់វ៉ាក់សាំងលាយនឹងជាហូហែមកហើយហើយឈប់ប្រើវ៉ាក់សាំងចិនហើយព្រោះកាលពីមុនចាក់វ៉ាក់សាំងចិនស៊ីណូវ៉ាក់ជាពិសេសហ្នឹងឥឡូវនេះក៏គាត់ចាក់វ៉ាក់សាំងលាយហ្នឹងគឺដូសជំរុញហ្នឹងគឺបន្ថែមទៅអាស្ត្រាសេនីកានៅពេលដែលចាក់អាស្ត្រាសេនីកាទៅនិស្សិតថៃអាយុ20ឆ្នាំម្នាក់នោះក៏បានស្លាប់ដោយសារតែឈាមកកនៅក្នុងខួរក្បាលឈាមកកនៅក្នុងខួរក្បាលនឹងពេលដែលចាក់វ៉ាក់សាំងនឹងហើយនឹងគឺតាមពិតគាត់មានអាការៈចម្លែកមួយយ៉ាងដោយសារស្ពឹកអស់មកចំហៀងខ្លួនខាងឆ្វេងធ្វើឲ្យជើងគាត់នឹងកម្រើកលែងបានហើយរហូតទាល់តែកាត់ពេលដែលវាកាត់ជើងហ្នឹងទៅក៏នៅតែមិនបានស្បាយហើយជំងឺខួរក្បាលបញ្ហាកកឈាមនៅក្នុងខួរក្បាលក៏ត្រូវការវះកាត់លោកគ្រូពេទ្យក៏ឲ្យថ្នាំគាត់ដើម្បីរំលាយឈាមកកនៅក្នុងខួរក្បាលហើយគ្រូពេទ្យថៃបានបញ្ជាក់ថាដោយសារតែវ៉ាក់សាំងដោយសារតែថ្នាំដែលរំលាយឈាមកកនោះហើយអាចធ្វើឲ្យគាត់នឹងដាច់សរសៃឈាមខួរក្បាលរហូតដល់ស្លាប់តែយ៉ាងណាការស្លាប់នេះគឺក្រោយការចាក់វ៉ាក់សាំងអាស្ត្រាសេនីកាហើយក៏គាត់ថាអញ្ចឹងករណីនេះគឺជាករណីមួយនៅក្នុងចំណោមរាប់លានទេមិនមែនជាករណីធំទេបើយើងមើលនៅសហរដ្ឋអាមេរិកឯនេះវិញมันមានករណីបែបហ្នឹងទីកាទេហើយការដែលចាក់វ៉ាក់សាំងលាយនេះគឺចាប់ផ្ដើមคล้ายទៅជាប្រធានបទមួយក្តៅកគុកហើយគាត់បានទទួលការអនុញ្ញាតពីខាងអាជ្ញាធរអសុទ្ធនិងចំណីអាហាររបស់សហរដ្ឋអាមេរិកកាលពីប្រហែលថ្ងៃមុននេះដែរដើម្បីឲ្យវ៉ាក់សាំងទាំងអស់នៅអាមេរិកហ្នឹងទាំង Pfizer ទាំង Moderna ទាំងJohnson and Johnson ហ្នឹងគឺអាចចាក់ជា dose booster បានហើយចុះជំរុញបានហើយហើយចាក់លាយបានទៀតហើយការដែលចាក់លាយហ្នឹងបើតាមការសិក្សារបស់ NIH គឺខាងអាជ្ញាធរសុខាភិបាលអាមេរិកហ្នឹងគេបញ្ជាក់មកថាបើចាក់ dose ដូចគ្នាឧទាហរណ៍បើយើងចាក់ Pfizer ហើយចាក់Pfizer
ដូសទី3គឺវាបានរក្សានៅកថាភាពស្មនៅក្នុងរាងកាយនឹងបានខ្លាំងទៅតាមកម្រិតរបស់វ៉ាក់សាំងនឹងប៉ុន្តែបើសិនជាចាក់លាយឧទាហរណ៍ដូចជាលាយជាមួយវ៉ាក់សាំងផ្សេងគឺបានក្រាន់បាល់គ្រប់តវ៉ាក់សាំងនឹងប៉ុន្តែល្អបំផុតបើនិយាយអំពីវ៉ាក់សាំងដែលចាក់លាយហើយបានលទ្ធផលល្អជាងគេនោះគឺ Johnson & Johnson បើអ្នកណាចាក់ Johnson & Johnson ហើយគាត់ចាក់លីជុនសុនជាមួយ Moderna គឺបានលទ្ធផលកើនអាអង់ទីគ័រនឹងរហូតដល់76ដងបើចាក់ជាមួយ Pfizer គាត់បានតែ36ដងក៏ប៉ុន្តែយ៉ាងណាក៏នៅតែច្រើនដែរអញ្ចឹង Moderna គឺជាវ៉ាក់សាំងមួយដែលបើតាមការសិក្សាហ្នឹងគឺមានប្រសិទ្ធភាពខ្លាំងជាងគេបំផុតបើចាក់លីជាមួយនឹងវ៉ាក់សាំងដតីក៏ប៉ុន្តែមិនមែនបានន័យថាប្រជាប្រដ្ឋទាំងអស់ហ្នឹងត្រូវតែចាក់លីទេជាការសម្រេចរបស់ខ្លួនទេបើចង់ចាក់ Pfizer ហើយចាក់ Pfizer ទៀតក៏បាន Johnson ហើយ Johnson ទៀតក៏បានឬក៏ Moderna ក៏ណាទីក៏បានប៉ុន្តែបើចាក់លាយទៅគឺកម្រិតនៃអង់ទីគ័រនិងការការពាររាងកាយហ្នឹងក៏បានខ្លាំងតែផ្ទុយទៅវិញនៅឯប្រទេសកម្ពុជាវិញប្រធានបទនេះគឺមិនមានចែកទេដោយសារតែយើងមានតែវ៉ាក់សាំងចិនដូច្នេះតែចាក់លាយយ៉ាងដូចម្ដេចបើវ៉ាក់សាំង AstraZeneca គេឲ្យមកលៀនមកចាក់ដាច់បាត់អស់ទៅហើយវ៉ាក់សាំង Johnson & Johnson គេឲ្យមកលៀនទៅទៅផុតប៉ុន្តែយើងអត់បានបញ្ជាទិញវ៉ាក់សាំងទាំងអស់នេះពីប្រទេសនៅប្រចាំលោកឬក៏នៅសហរដ្ឋអាមេរិកយើងមិនមានវ៉ាក់សាំងបែបនេះយកទៅចាក់ឲ្យប្រជាពលរដ្ឋទេអញ្ចឹងហើយអាចដោយសារតែប្រការនេះធ្វើឲ្យលោកហ៊ុនសែននឹងបញ្ជាទៅទិញវ៉ាក់សាំងចិនបន្ថែមទៅហើយដូសជំរុញរបស់យើងនឹងគឺគ្មានអ្វីក្រៅតែពីវ៉ាក់សាំងចិនតទៅទៀតទេដូច្នេះបើអង់ទីគ័រដែលចាក់ពីមុននឹងបើបូកចូលគ្នាវាបានជាង 50% ថែមអាចជំរុញនឹងក៏វាមិនលើសពីនឹងដែរវាបានប្រហាក់ប្រហែលនឹងដែរវាដូចគ្នានឹងវ៉ាក់សាំងនៅអាមេរិកដែរបើ Pfizer ពីដូសនឹងចាក់ទៅបាន 90% 95% ប្រសិទ្ធភាពថែមដូសជំរុញក៏នៅម្ដុំ 90% ដោយសាររបស់គេខ្លាំងប៉ុណ្ណឹងអញ្ចឹងបាទចាអរគុណច្រើនលោកណារ៉េតដែលលោកបានរៀបរាប់ក្បោះក្បាយពីរឿងនេះហើយយើងក៏នឹងតាមដានមើលទៀតដែរអំពីស្ថានភាពការដែលចាក់វ៉ាក់សាំងដុសជំរុញបន្ថែមទៀតជាពិសេសនៅស្ថានភាពនៅប្រទេសកម្ពុជានេះជូនលោកនាងចាហើយចុងក្រោយសំណួររបស់ខ្ញុំនឹងតាក់ទងនឹងរឿងថាកម្ពុជានឹងលើកពេលធ្វើចតាលេខសាក់អីបន្តអីតាមផ្ទះលោកណារ៉េតជួយពន្យល់បញ្ហានេះជូនលោកនាងតិចបាននេះចាបាទអរគុណណាស់នេះក៏ជាចំណុចសំខាន់មួយដែរដោយសារតែយើងឃើញរបបថ្មីនៃប្រទេសកម្ពុជានេះហាក់បីដូចជារដ្ឋាភិបាលមានយុទ្ធនាការមួយចង់បញ្ជាក់ប្រាប់ប្រជាពលរដ្ឋកម្ពុជាថាអ្វីៗគឺស្ថិតទៅរងស្ថានភាពធម្មតាវិញហើយធម្មតានេះគឺសំដៅទៅលើការបើកជើងយន្តហោះការកាត់បន្ថយចតាលៃស័កឥឡូវនេះគឺលើកមុនប្រជាពលរដ្ឋខ្មែរដែលឬក៏អ្នកជំងឺ Covid-19 ដែលជាហើយនឹងពីមន្ទីរពេទ្យឬក៏នៅតាមផ្ទះហ្នឹងក៏ត្រូវតែបន្តក្រុងខ្លួនឯង14ថ្ងៃបន្តទៀតក្រោយទៅតែអវិជ្ជមានថាលែងមានជំងឺហ្នឹងក៏ប៉ុន្តែឥឡូវនេះគេដកអបរាមនឹងចោលអស់ទៅទៀតបាទនេះថាជាហើយគឺផុត14ថ្ងៃគឺយើងមិនចាំបាច់ធ្វើចតាលៃស័កអីបន្ត14ថ្ងៃអីទៀតទេនាំឲ្យ UA អញ្ចឹងដោយសារតែប្រហែលជាអាចពួកគាត់គិតថាស្ថានភាពនេះវាធូរស្បើយចំណុចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋអាចនឹងស្មានខុសថាជំងឺ COVID-19 ឥឡូវចាប់ផ្ដើមធូរខ្លាំងហើយការដែលធូរខ្លាំងនៅប្រទេសកម្ពុជានេះគឺដោយសារតែក្រសួងសុខាភិបាលលែងយកតេស្ត Rapid Test ទេយកតែ PCR ទេអញ្ចឹងបាទតួលេខនេះរៀងចុះហើយមន្ត្រីសុខាភិបាលខ្លួនឯងក៏ធ្លាប់ពន្យល់ដែរថាយើងអាចកុកអាចភ្លេចជុងបានណាតែជុងអត់អាចភ្លេចកកបានទេដូច្នេះត្រូវតែប្រយ័ត្នប្រយែងឲ្យមែនតែនព្រោះកូវីដអត់ទៅណាឆ្ងាយទេបាទចាអរគុណច្រើនលោកមួងណារ៉េតដែលលោកបានចូលខ្លួនមកជម្រាបជូនលោកនាងក្បោះក្បាយអំពីស្ថានភាពនិងការវិវត្តថ្មីនៃការរីករាលដាលនៃជំងឺកូវីដ19នេះហើយជួបគ្នានៅពេលក្រោយទៀតលោកណារ៉េតចាអរគុណច្រើនមកជម្រាបលាចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាងងាកមកសក្តីរាយការអំពីស្ថានភាពព្រៃឈើនេះវិញព្រៃសហគមន៍ភូមិជីអោកដែលសម្បូរដោយដើមឈើធំធំនិងព្រៃស្រោងបន្សល់ទុកចុងក្រោយគេរបស់ខេត្តព្រះវិហារកំពុងទទួលរងនៅការឈូសឆាយផ្ដួលឈើហុបធំធំធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុនមួយចាមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍ខកចិត្តដែលអាជ្ញាធរមិនបានការពារធនធានធម្មជាតិស្របតាមច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលចាប់ពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារាយការអំពីរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលទម្លាក់ការទទួលខុសត្រូវលើក្រសួងបរិស្ថាននិងអភិបាលខេត្តព្រះវិហារថាមិនដែលម្ដងមានសកម្មភាពឈូសឆាយព្រៃសហគមន៍ភូមិជាអៅទ្រង់ទ្រៃធំពីសំណាក់ក្រុមហ៊ុនសន្តនារបស់អាជ្ញាអូកំសានព្រៃសហគមន៍នេះស្ថិតក្នុងភូមិជាអៅឃុំរមណីស្រុករវៀងដែលជនជាតិដើមភាគតិចគួយរាប់រយគ្រួសារខិតខំអភិរក្សជា20ឆ្នាំមកហើយមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទប្រវត្តិសុអាស៊ីសេរីនៅថ្ងៃទី27ខែតុលាថាគ្រឿងចាក់យ៉ាងហោចណាស់4គ្រឿងបានឈូសឆាយផ្ដួលដាំឈើធំៗនៅក្នុងព្រៃសហគមន៍ភូមិជាអោកអស់ប្រមាណ8ហិកតា
នៅរយៈពេលជាង2សប្តាហ៍ចុងក្រោយនេះលោកថាសមាគមអាត6បានចោទដល់មូលដ្ឋានប្រទេសឃើញដើមឈើធំធំដែលផ្ដល់ប្រយោជន៍ច្រើនដល់បរិយ័នកំពុងប្រឈមការកាប់បំផ្លាញផ្លាញធ្វើជីវកម្មក្រុមលេះវិនិយោគមិនច្បាស់លាស់ហើយគ្មានឯកសារច្បាប់ត្រឹមត្រូវលោកបញ្ជាក់ថាអ្នកភូមិជាង300គ្រួសារមិនពេញចិត្តនឹងគម្រោងវិនិយោគដែលគំទេចប្រិយសហគមន៍ដូច្នេះទេហេតុនេះអញ្ញាធិការខេត្តនិងក្រសួងបរិស្ថានគួរតែដោះស្រាយក្តីកង្វល់របស់ពលរដ្ឋមន្ត្រីជំនាញក៏មិនបានជួយការពារទៅនឹងដីប្រិយសហគមន៍របស់ពលរដ្ឋនោះដែរមានតែទម្លាក់កំហុសចោទពលរដ្ឋថាជាអ្នកបំផ្លាញខ្លាញ់ប្រិយសហគមន៍ខ្លួនឯងទៅវិញចំណែកឯអ្នកដែលត្រូវបានគេជួលដើម្បីយកមកកាត់ឆ្កាប្រិយពលរដ្ឋមិនបាននាំគ្នាទៅចាប់ជនប្រព្រឹត្តបទល្មើសជនខិលខូចទាំងអស់នេះទេវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងប្រធានអ្នកចម្រុះសប្រីបឹងប៉ែលោកទូចសុភីម្ចាស់ក្រុមហ៊ុនសន្តនាអង្គញាអុកកំសាននិងអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណដើម្បីបកស្រាយពីរឿងនេះបាននៅឡើយទេនៅថ្ងៃទី27ខែតុលារីឯប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិវិញលោកប្រាប់ថាឲ្យនាយកព័ត៌មានវិទ្យុអាស៊ីសេរីជួបលោកនាយកមន្ត្រីបរិស្ថានផ្ទាល់ទើបលោកបកស្រាយបំភ្លឺអំពីរឿងនេះជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការប្រលោកខ្មែរលោកពឹកសុផុនសង្កេតឃើញថាប្រជាសកលមិនពេញចិត្តរបៀបអភិវឌ្ឍកាប់ដើមឈើធំធំរួចដាំដើមឈើផ្សេងចំនួនវិញមិនត្រឹមតែគ្មានផលចំណេញដល់សហគមន៍ទេបែរជាធ្វើបាត់បង់ប្រភពចំណូលរបស់អ្នកភូមិរកអនុផលប្រិឈើនិងបំរាមរួកាសធាតទៅវិញលោកបារម្ភថាប្រិសហគមន៍នេះនឹងរលីហិនហោចប្រសិនបើអាជ្ញាធរវិនិយោគឲ្យក្រុមហ៊ុនឯកជនបណ្ដាលនៅអ្នកភូមិលំបាកវេទនាឲ្យបាត់បង់ប្រាក់ចំណូលចំណែកឯការបាត់បង់ប្រិយសហគមន៍ក្នុងតំបន់ការពាររបស់គាត់នេះគឺជាការទទួលខុសត្រូវទាំងស្រុងរបស់ក្រសួងបរិស្ថានហើយនិងអាជ្ញាធរនៅមូលដ្ឋានយើងឃើញថាតំបន់ CPA ភាគច្រើនគឺមានការផ្ដាល់ទៅឲ្យក្រុមហ៊ុនសម្បត្តិនសេដ្ឋកិច្ចអញ្ចឹងវារលត់រលាយទៅថ្ងៃមុខគឺដោយសារតែក្រសួងបរិស្ថាននឹងផ្ទាល់តែម្ដងបាទសមាជិកសហគមន៍ភូមិជាអោកលោករឿនរឿនខ្លែងថាមកទល់ពេលនេះក្រុមហ៊ុនបានផ្អាកសកម្មភាពឈូឆាយហើយក្រោយពីអ្នកភូមិលើគ្នាតវ៉ាឲ្យបញ្ឈប់លោកថាដើមឈើធំធំរាប់ពាន់ដើមត្រូវគេកាប់រំលំនៅរយៈពេល2សប្តាហ៍ចុងក្រោយនេះបានធ្វើអ្នកភូមិស្ដាយសំណោះធនធានធម្មជាតិដែលខំថែទាំអស់ជា20ឆ្នាំមកហើយលោកប្រកាសចំហថានៅមិនប្រកលដីព្រៃនេះវិនិយោគឲ្យក្រុមហ៊ុនដាច់ខាតដោយសារព្រៃជាអាយុជីវិតរបស់ពលរដ្ឋនិងសត្វព្រៃជាច្រើនប្រភេទແນ່ຈັ່ງໃຫ້ຕົກໄປກົງວົງນາບານឲ្យອັງການຊິໂຍແນ່ບານປະໂຍດໄຊເຊືອທົມໆລໍឲ្យບານປະໂຍດແມ່ສັດແມ່ຄຸຍອັນນັ້ນຈະລວລໄຊເຊືອກະມົກມັນຜົນຈະນະໄປກາງປີດາມຄາກັນຍາກະລອງເຕືປູຮອດຊື100ແນ່ບານເລືອກຄືຕໍ່ວ່າປີថ្ងៃຈອບຄືນິນະບໍາປະໄຊສະຄົມຈິອောက်ດາມໃບຕຽມຕີឲ្យກົມຫົນສັນຕະນາລະບອງຍາອຸກົມສານບັນຊຸບສະກຳມະພິບຊູຊາຍປະໄຊສະຄົມຈິມັນຕອນແນ່ພູມຈອດຖ້າກົມຫົນນີ້បានប្រាក់គ្រឿងចាក់5គ្រឿងឈូសផ្ដួលរលំដើមឈើធំធំរាប់ពាន់ដើមក្នុងព្រៃអភិរក្សមួយនេះព្រៃសហគមន៍ភូមិជាអោកឬហៅម្យ៉ាងទៀតថាតំបន់ការពារធម្មជាតិជាអោកបឹងព្រៃគឺជាផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងប៉ែដែលមានផ្ទៃដីជាង2000ហិកតាព្រៃសហគមន៍នេះបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2003ស្ថិតក្នុងភូមិជាអោកឃុំរមណីស្រុករវៀងខេត្តព្រះវិហារអ្នកភូមិថាព្រៃការពារនេះមានសត្វព្រៃកម្រជាច្រើនប្រភេទនៅរួមមានសត្វទន្សោងស្វាខ្ទីងប្រះកងោកនិងជ្រូកព្រៃជាដើមខ្ញុំសនចររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងការកាប់បំផ្លាញព្រៃឈើនេះដែរនៅឯខេត្តកោះកុងឯនោះវិញព្រៃកោងកាងទំហំ63ហិកតាដែលជាប្រភពចំណូលនេសាទយ៉ាងសំខាន់របស់ពលរដ្ឋជាច្រើនពាន់គ្រួសារនៅក្នុងខេត្តនេះកំពុងប្រឈមការកាប់ទន្ទ្រានដើម្បីយកដីធ្វើជាកម្មសិទ្ធិបុគ្គលអស់ជាច្រើនហិកតាពលរដ្ឋជាង200គ្រួសារបានដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរភូមិឃុំស្រុកហើយនិងក្រសួងបរិស្ថានដើម្បីទប់ស្កាត់និងស៊ើបអង្កេតរកជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ប៉ុន្តែគ្មានដំណោះស្រាយនៅឡើយទេមកទល់ពេលនេះចាប់ពីរដ្ឋធានី Washington លោកលេងម៉ាលីរាយការណ៍អំពីរឿងនេះពលរដ្ឋជាង200គ្រួសាររស់នៅក្នុងភូមិចំនួន8ក្នុងឃុំជ្រួយស្វាយស្រុកស្រែអំបិលរិះគន់អាជ្ញាធរខេត្តកោះកុងថាមិនអើពើដោះស្រាយពាក្យបណ្ដឹងរបស់ពួកគាត់ដែលពឹងឲ្យអាជ្ញាធរជួយទប់ស្កាត់សកម្មភាពកាប់បំផ្លាញព្រៃកោងកាងអស់ជាង12ហិកតាជាថ្មីទៀតនៅរយៈពេល6ខែចុងក្រោយនេះអ្នកភូមិអះអាងថាពួកគាត់បានកំណត់អត្តសញ្ញាណជនសង្ស័យ5នាក់ដែលជាមេខ្លោងខុបខិតកាប់ព្រៃកោងកាងខុសច្បាប់ប៉ុន្តែអាជ្ញាធរនៅតែរារែកមិនអើពើចាត់វិធានការច្បាប់តំណាងពលរដ្ឋនៅស្រុកស្រែអំបិលលោកអ៊ុយសរ៉ុនប្រាប់ពទ្យុអសិសរ័យនៅថ្ងៃទី27តុលាថា
ព្រៃកោងកាងនៅតំបន់នោះមានទំហំសរុប63ហិកតាដែលជាជម្រកត្រីពងកូននិងជីវៈចម្រុះសម្បូរបែបកំពុងប្រឈមការបាត់បង់ជាបន្តបន្ទាប់លោកបន្តថាពលរដ្ឋនៅមូលដ្ឋាន5នាក់បានខុបខិតគ្នាជាមួយអាជ្ញាធរមួយចំនួននិងមេសហគមន៍នេសាទសម្រុកកាប់ទឹកត្រៀនព្រៃកោងកាងអស់ជាង10ហិកតាធ្វើឲ្យពលរដ្ឋរាប់រយគ្រួសារកើតទុក្ខមិនសុខចិត្តសម្បត្តិជាតិសម្បត្តិធម្មជាតិរបស់រដ្ឋនេះបាទវាសំខាន់ណាស់លោកក្មួយនិយាយបើរឿងធនធាននិងធម្មជាតិវិញគឺវាបាត់បង់នៅដូចជាជីវៈចម្រុះក្តាមខ្យងត្រីបង្គាបាទអាហ្នឹងគឺវាប៉ះពាល់ច្រើនណាស់ប៉ះពាល់ដល់រដ្ឋហេតុអីបន្តប៉ះពាល់ដល់រដ្ឋពីព្រោះអាជនប្រព្រឹត្តហ្នឹងវាកាប់យកធ្វើជាឯកជនយកដីរដ្ឋហ្នឹងបាទពលរដ្ឋរូបនេះបន្ថែមថាអ្នកភូមិជាង200គ្រួសារបានរួមគ្នាដាក់ពាក្យប្តឹងសុំកិច្ចអន្តរាគមន៍ទៅអាជ្ញាធរឃុំស្រុកនិងខេត្តជាច្រើនលើកមកហើយតែគ្មានដំណោះស្រាយនៅឡើយទេរីឯជនល្មើសនៅតែបន្តសកម្មភាពកាប់ទន្ទ្រានព្រៃកោងកាងដើម្បីយកដីធ្វើជាកម្មសិទ្ធិនៅកន្លែងដែលពលរដ្ឋនេសាទត្រីចិញ្ចឹមជីវិតប្រជាសហគមន៍នេសាទគឺលោកញាវហាជស្ដាយព្រៃកោងកាងដែលជាជំរកត្រីពងកូននិងជាឆ្នាំងបាយរបស់ប្រជាពលរដ្ឋជាច្រើនភូមិក្នុងឃុំជ្រោយស្វាយនេសាទត្រីជាលក្ខណៈគ្រួសាររកប្រាក់ចំណូលចិញ្ចឹមជីវិតកំពុងប្រឈមវិនេហានហោចលោកបញ្ជាក់ទៀតថាអ្នកភូមិអាចរកប្រាក់ចំណូលពីការនេសាទត្រីចាប់ពី40,000រៀលដល់ជាង100,000រៀលក្នុងមួយថ្ងៃពីព្រៃកោងកាងនៅតំបន់នោះដូច្នេះប្រសិនបើបាត់បង់ព្រៃកោងកាងពួកគាត់នឹងគ្មានកន្លែងនេសាទត្រីចិញ្ចឹមជីវិតទៀតទេសពថ្ងៃប្រជាពលរដ្ឋក៏តន្តស៊ូចូលរឿងជួបរណាំងនេះក៏ដោយក៏គាត់នៅតែព្យាយាមគឺជាកន្លែងដែលគាត់រស់ស៊ីប្រកបមកបរិរងរៀងរាល់ថ្ងៃអញ្ចឹងអត់តស៊ូលុត្រាគេសិតគេមានលុយមានអាណាចក៏ដោយក៏គាត់នៅចាប់គ្នាតស៊ូហូតដឹងថាឆ្នាំណាខាងណាដែលគេរស់អស់ត្រូវវិទ្យុអស៊ីសេរីមិនអាចតាកតងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាខេត្តកោះកុងលោកសុកសុធីបាននៅឡើយទេដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកលើកនៅថ្ងៃទី27ដុល្លារប៉ុន្តែមេឃុំជ្រោយស្វាយលោកប៊ុនរ៉េទទួលស្គាល់ថាពិតជាមានការកាប់ទន្ទ្រានព្រៃកោងកាងអស់ជាង10ហិកតាហើយលោកថាលោកបានផ្ដល់ដំណឹងនេះទៅថ្នាក់លើរួចទៅហើយលោកបញ្ជាក់ថាកន្លងទៅលោកបានចាត់មេភូមិនិងសមាជិកក្រុមប្រឹក្សាឃុំចុះស្រាវជ្រាវរឿងនេះដើម្បីធ្វើរបាយការណ៍ស្នើឲ្យថ្នាក់លើចាត់វិធានការបន្តទៀតព្រោះភារកិច្ចដោះស្រាយរឿងនេះហួសពីសមត្ថភាពអាជ្ញាធរឃុំសួរនាំតាមអាជ្ញាធរប្រព័ន្ធអ្នកក្រុមមីភូមិអីណាសួរនាំឲ្យបន្តមកយើងបានធ្វើបាយការណ៍ឲ្យទៅលើអស់ថាដោយឡែកប្រធានគណៈកម្មការសហគមន៍នេសាទតំបន់ឆ្នេរសមុទ្រជ្រោយស្វាយលោកហៅឡាញ់ប្រាប់វិទ្យុអស៊ីសេរីថាព្រៃកោងកាងដែលពលរដ្ឋប្តឹងទាមទារនោះមិនស្ថិតក្នុងតំបន់សហគមន៍ដែលលោកគ្រប់គ្រងនោះទេលោកបញ្ជាក់ថាដីព្រៃកោងកាងនៅតំបន់នោះគឺស្ថិតក្នុងតំបន់ប្រើប្រាស់ច្រើនយ៉ាងដងពេងដែលគ្រប់គ្រងដោយក្រសួងបរិស្ថានបាទអត់មានទេអត់មានទេដោយសហគមន៍សត្វនៅគេដាក់ឲ្យនៅក្នុងសមុទ្រទឹកសមុទ្រហ្មងអផុតពីព្រៃកោងកាងបាទហើយប្រជាពលរដ្ឋក៏ទៅរកដើមរស់យ៉ងក៏ទៅរកធម្មតាប៉ុន្តែពីគេកាប់បំផ្លាញហ្នឹងក៏យើងខ្ញុំអត់ដឹងដែរនឹងខាងណាដែលកាប់វិទ្យុអស៊ីសេរីមិនទាន់អាចតាកតងប្រធានមន្ទីរបរិស្ថានខេត្តកោះកុងលោកហ៊ុនម៉ារ៉ាឌីដើម្បីសុំការបំភ្លឺរឿងនេះបាននៅឡើយទេនៅថ្ងៃទី27ដុល្លារនេះអ្នកភូមិចាត់ទុកព្រៃកោងកាងនៅតំបន់នោះអាចបង្កើតជាតំបន់អេកូទេសចរធម្មជាតិរក្សាការពារតម្លៃធនធានធម្មជាតិឲ្យមាននិរន្តរភាពជូនពលរដ្ឋនិងបង្កើតឱកាសការងារដល់ប្រជាសហគមន៍ដោយអាចទាញយកប្រាក់ចំណូលបានតាមរយៈភ្ញៀវទេសចរចូលមកទស្សនាកម្សាន្តនៅតំបន់នោះអ្នកភូមិមានបំណងចង់ថែទាំព្រៃកោងកាងទាំងនេះឲ្យគង់វង្សដើម្បីប្រយោជន៍យូរអង្វែងរបស់ពលរដ្ឋសុខភាពបរិស្ថាននិងជំរកសត្វស្លាបជាច្រើនប្រភេទជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តកោះកុងលោកថោងចន្ទរាសង្កេតឃើញថាជនល្មើសជាប់ខ្សែស្រឡាយអ្នកធំនិងជាអ្នកមានលុយមានអំណាចអាជ្ញាធរមិនយកចិត្តទុកដាក់ដោះស្រាយពាក្យបណ្ដឹងរបស់ពលរដ្ឋនោះទេដែលជាដើមចមធ្វើឲ្យព្រៃកោងកាងនៅតែបន្តបាត់បង់លោកថាលោកខកចិត្តចំពោះអាជ្ញាធរខេត្តនេះមិនជួយការពារធនធានធម្មជាតិដែលជាទ្រព្យសម្បត្តិរបស់រដ្ឋស្របតាមច្បាប់នោះទេបើទោះបីជាសកម្មភាពកាប់ទន្ទ្រានព្រៃកោងកាងកើតឡើងនៅចំពោះមុខអាជ្ញាធរក្តីអាជ្ញាធរដូចអត់មានឆន្ទៈនៅក្នុងការពារធនធានធម្មជាតិទ្រព្យសម្បត្តិរបស់រដ្ឋទេពេលខ្លះនៅបាទយើងឃើញមានការកាប់រៀនទន្ទ្រានកន្លងមកច្រើនកន្លែងមកហើយដោយថាដល់មានការផ្សព្វផ្សាយព័ត៌មានច្រើនហ្នឹងទៅបានគាត់ទៅទប់ស្កាត់គាត់គ្មានវិធានការអីទៅលើអ្នកដែលកាប់រៀនទន្ទ្រានប៉ុន្តែមិនមានការអនុវត្តផ្លូវច្បាប់ឲ្យបានតឹងរឹងអីច្បាស់លាស់ទេគាត់ពេលខ្លះទៅគាត់ការជួបគ្នាដោះស្រាយតាមរបៀបបែបរដ្ឋបាល
ប្រជាសហគមន៍នេសាទប្រាប់ថាព្រៃកោងកាងស្ថិតក្នុងតំបន់ឆ្នេរសមុទ្រជ្រោយស្វាយនៃភូមិជ្រោយស្វាយលិចឃុំជ្រោយស្វាយស្រុកស្រែអំបិលជាប្រភពសេដ្ឋកិច្ចយ៉ាងសំខាន់របស់ពលរដ្ឋ8ភូមិនេសាទត្រីរកប្រាក់ចំណូលដល់ស្រ័យជីវភាពនិងទទួលប្រយោជន៍ពីភ្ញៀវទេសចរទៅទស្សនាកម្សាន្តអ្នកភូមិបារម្ភថាប្រសិនបើបាត់បង់ព្រៃកោងកាងនោះនឹងបង្កឲ្យប៉ះពាល់ដល់ជំរកត្រីពងកូនសត្វស្លាបជីវៈចម្រុះសមុទ្រនិងជីវភាពសហគមន៍ធ្លាក់ចុះជាដើមខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីចាក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube តាមលោកនាងក៏អាចស្វែងរកព័ត៌មានរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអស៊ីសេរីបានតាមរយៈតំណភ្ជាប់ instagram.com/rfa ខ្មែរចាវិទ្យុអស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងអាចងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអស៊ីសេរីបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងចាសូមអរគុណចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអតីតសមាជិកសភាអូស្ត្រាលីលោកហុងលីមបន្តជំរុញទៅតុលាការទីក្រុងភ្នំពេញឲ្យទម្លាក់ចោលបទចោទប្រកាន់លើក្រុមយុវជនបរិស្ថានដែលត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ខែប៉ុន្តែបែរជាទម្លាក់ចោលនៅបទចោទប្រកាន់លើរូបលោកក្នុងបទចោទប្រកាន់ញុះញង់ដូចគ្នាទោះជាយ៉ាងណាមន្ត្រីគណៈបកកណ្ដាលអំណាចថាគ្មានអ្នកណាអាចបញ្ជាតុលាការបានឡើយចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍រឿងនេះអតីតសមាជិកសភាអូស្ត្រាលីដល់កំណត់ខ្មែរលហុងលីមមិនស្វាគមន៍តុលាការដល់ទម្លាក់បទចោទលើរូបលោកនោះទេប៉ុន្តែលោកថាការសម្រេចរបស់តុលាការនៅពេលនេះជាសញ្ញាវិជ្ជមានមួយលោកថាលោកក៏មិនដឹងពីមូលហេតុដល់តុលាការសម្រេចទម្លាក់ចោលការចោទប្រកាន់លោកដែរទោះជាយ៉ាងណាលោកយល់ថាតុលាការសម្រេចចោទប្រកាន់លោកកន្លងមកនឹងការសម្រេចទម្លាក់ចោលការចោទប្រកាន់នៅពេលនេះគឺតុលាការធ្វើតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំមិននិយាយថាខ្ញុំសប្បាយចិត្តឬក៏ខ្ញុំមិនសប្បាយចិត្តតែទីនេះមិនសប្បាយចិត្តនៅត្រង់ថាគួរតែរដ្ឋាភិបាលនឹងគឺទម្លាក់ចោលនៅការទៅទៀមទីឲ្យបងលុយនឹងអយុត្តិធម៌នឹងរបស់អំពើចោលប្រកាន់នេះវាអយុត្តិធម៌វិសេសហើយលោកហុងលីមបានរំលឹកថាលោកមិនបានពឹងពាក់មេធាវីឲ្យជួយការពារក្តីលើសំណុំរឿងនេះទេប៉ុន្តែលោកបានស្នើទៅឯអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាលោកផាប់លោកកាងឲ្យជួយតាមដានសវនាការនេះប្រតិកម្មរបស់លោកហុងលីមនៅពេលនេះក្រោយពេលសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី26ដុល្លារបានសម្រេចផ្តន្ទាទោសសកម្មជនសង្គមសកម្មជននយោបាយនិងយុវជនចំនួន15នាក់ឲ្យជាប់ពន្ធនាគារចំនួន20ខែនិងពិន័យជាប្រាក់ម្នាក់ៗចំនួន2លានរៀលពីបទញុះញង់តាមបញ្ញត្តិមាត្រា494និងមាត្រា495នៃក្រមប្រំពន្ធដោយឡែកអតីតសមាជិកសភាអូស្ត្រាលីលោកហុងលីមដែលមានឈ្មោះក្នុងសំណុំរឿងនោះដែរត្រូវបានតុលាការទម្លាក់ចោលការចាប់ប្រកាន់វិញទោះបីជាតុលាការសម្រេចទម្លាក់ចោលការចាប់ប្រកាន់ក្តីលោកហុងលីមនៅតែទាមទារឲ្យតុលាការលើកលែងការចាប់ប្រកាន់យុវជនខ្មែរថាវរៈទាំងអស់ដោយរုပ်លោកដែរនៅមុនពេលតុលាការសម្រេចលើកលែងការចាប់ប្រកាន់អតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមនេះលោកធ្លាប់បានប្រកាសបញ្ញាចិត្តថាបើសិនជាតុលាការរបបលហ៊ុនសែនមិនផ្ដល់យុត្តិធម៌ឬលើកលែងការចាប់ប្រកាន់លោកទេលោកនឹងរកមធ្យោបាយធ្វើការតស៊ូមតិប្រឆាំងនឹងរបបលហ៊ុនសែនដល់ទីបញ្ចប់ហើយបច្ចុប្បន្ននេះលោកហុងលីមកំពុងតែជំរុញរដ្ឋាភិបាលអូស្ត្រាលីធ្វើច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរបបលហ៊ុនសែនទាក់ទងនឹងបញ្ហានេះនិវិធនយោបាយលោកលឹកសេនស៊ូរីលើកឡើងថាតុលាការសម្រេចលើកលែងការចាប់ប្រកាន់លោកហុងលីមនៅពេលនេះក៏អាចមកពីរបបលហ៊ុនសែនចង់បន្ធូរបន្ថយស្ថានភាពនយោបាយនៅមុនពេលកម្ពុជានឹងធ្វើជាប្រធានអាស៊ានបដូវវេននៅពេលខាងមុខរដ្ឋាភិបាលសម្របសម្រួលបរិយាកាសឬក៏បទូបថយបរិយាកាសនយោបាយដោយសារអីដោយសារទី1ត្រៀមខ្លួនខ្លាយទៅជាប្រធានបដូវវេនអាស៊ានឆ្នាំ2022 2023ហើយក៏ត្រូវអំឡុងពេលដែលនឹងមានការបោះឆ្នោតឆ្នាំ2022 2023ហើយរឿងមួយទៀតដែលសំខាន់ហ្នឹងគឺឥឡូវនេះយើងឃើញថារដ្ឋាភិបាលកំពុងតែត្រៀមនៅក្នុងការខ្ចីលុយពីបរទេសដូច្នេះការបទូបថយបែបនេះក៏វាបង្ហាញជាសញ្ញាមួយដើម្បីឲ្យអន្តរជាតិទៅមើលឃើញថាកម្ពុជាចាប់ដើមបទូបថយបរិយាកាសហើយអន្តរជាតិអាចពិចារណានៅក្នុងការឲ្យកម្ពុជាខ្ចីលុយឡើងវិញអាស៊ីសេរីមិនអាចតេតតងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយ
ដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី27ដុល្លារប៉ុន្តែអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអ៊ីសានយល់ថាការសម្រេចរបស់តុលាការបែបណាជាឆន្ទានុសិទ្ធិរបស់ចៅក្រមឬតុលាការដែលលោកអះអាងថាជាស្ថាប័នអាយក្រិចមានយល់ទេអានឹងជាឆន្ទានុសិទ្ធិរបស់តុលាការគេមានហេតុផលរបស់គេអញ្ចឹងគេសួរលោកចៅក្រមបានដឹងតែលោកហុងលឹមហ្នឹងក៏អត់ដឹងរឿងដែរគាត់ថាស្មានតាមគំនិតគាត់ទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកខ្លមមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាការមិនទម្លាក់ចោលការចាប់ប្រកាន់លើក្រុមយុវជនជាសារគំរាមកំហែងនិងបំផិតបំភ័យដល់យុវជនផ្សេងទៀតដែលចង់ចូលរួមធ្វើការងារសង្គមលោកអំសំអាតអះអាងថាតាមការខ្លមមើលរបស់លោកនិងអង្គការសង្គមស៊ីវិលនានានៅតែមើលឃើញថាក្រុមយុវជនមិនបានប្រព្រឹត្តបទល្មើសឡើយក្នុងការទាមទារឲ្យដោះលែងលោករងឈុននាពេលកន្លងមកយើងនិយាយថាសំណុំរឿងទាំងអស់ហ្នឹងចាស់ក៏វាមិនគួរនឹងមានការចោទប្រកាន់នឹងឃុំខ្លួនឬក៏ដាក់ទោសទៅលើយុវជនខ្មែរថាប្រាក់ហ្នឹងដែរណាវាជាសេរីភាពក្នុងការជាមូលដ្ឋាននៃការជួបជុំប្រមូលផ្ដុំនិងការចាញ់ទីដោយសន្តិវិធីទេចំណែកឯលោកហងលីមវាកាន់តែឆ្ងាយទៅទៀតដោយសារតែលោកនៅក្រៅប្រទេសហើយមិនមានការពាក់ព័ន្ធផងបាទកាលពីឆ្នាំ2020តុលាការក្រុងភ្នំពេញបានចោទប្រកាន់លោកហងលីមនិងសកម្មជនបរិស្ថានអ្នកធ្វើការងារសង្គមនិងសកម្មជនគណបកប្រឆាំង14អ្នកផ្សេងទៀតពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងផ្ដាំគំនិតញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមអង្គការលីកាដូដែលតាមដានសវនាការកាលពីថ្ងៃទី26ដុល្លារបានចុះផ្សាយអត្ថបទរបស់ខ្លួនថាក្នុងសវនាការនោះក្រុមយុវជនបានលើកឡើងថាពួកគេគ្រាន់តែចូលរួមក្នុងការតវ៉ារបស់ពួកគេដែលធ្វើឡើងដោយសន្តិវិធីនិងបានលើកឡើងពីស្ថានភាពលំបាកនៃភាពចង្អៀតណែនតានតាប់នៅក្នុងពន្ធនាគារនៅពេលបច្ចុប្បន្នក្រុមយុវជនក៏រិះគន់ថាសវនាការនេះមិនមានភាពយុត្តិធម៌សម្រាប់ពួកគេឡើយខ្ញុំទីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនចូលលោកនាងជាទីមេត្រីចាសម្រាប់លោកនាងដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬក៏ shortwave នោះលោកនាងនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែលោកអ្នកដែលកំពុងតែទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube សូមលោកនាងនៅបន្តជាមួយយើងចំនួន30នាទីទៀតចាសហើយនៅពេលបន្តិចទៀតនេះយើងនឹងមានអ្នកស្រីសុជីវីដែលគាត់នឹងចូលមកធ្វើបទសម្ភាសន៍មួយជុំវិញតាក់ទងទៅនឹងការ